តែនេះអត់មានអីទេណាពិតពិតជាស្រ័យនៅមុខចាខ្មៅអត់ខ្មៅខ្លាំងចឹងដល់ខ្មៅខ្លាំងហើយនេះបងប្អូនគិតថាបោះចោលឬក៏ទុក សាកសិន សាកសិនឧទាហរណ៍ថាឲ្យយើងក្រាស់យើងលេងឲ្យចឹងយើងគិតបោះចោលយើងទុកសិនអូខេចាដល់មកយើងមកបោកជាមួយនឹងស្រួយស្រាបងប្អូនខ្នាត3គីឡូ3ខាំចាអ្នកនៅเราចង់ដាក់ដៃហើយចាដោយសារគុណគូរបស់យើងមានពីរខ្នាតបងប្អូន1គីឡូនិង3គីឡូ3ខាំចាចឹងយើងមកមើលការជំរាបរបស់គ្នាថាឆ្នាំកន្លះដែលខៅដល់នេះពេលដែលយើងរកជំរាបវាចេញឲ្យទេចាកុំឃើញថាក្នុងវីដេអូគេកាត់តទៅដល់ AI ទៅដល់ចានេះគឺនាំសោយឲ្យមើលផ្ទាល់ឃើញបែបនេះតែដល់ចាយើងមានទឹកមួយកែវចាទៅមកយើងមានស្បូ extra box ចាស្បូ extra box មានសាប់ព្រាមកបែបនេះបងប្អូនមួយស្រាប់ព្រាតូចនេះបើកៅបាន10ទៅ15កំភ្លេបោកក្នុងដៃបើសិនបោកម៉ាស៊ីន5គីឡូចាស្បូរបស់យើងអឺជាប្រភេទស្បូម្សៅហើយមកដាក់ចូលទៅគេនឹងរលាយព្រោះយើងសំពីធម្មជាតិសំពីក្រមហ្នឹងគឺចេះហូបកនចាហើយវាមានតួនាទីក៏ដូចជាជក់យកស្នាមប្រឡាក់ឯនេះលើអាចាព្រោះយើងគឺអត់មានសារជាតិកាត់ទៅបងប្អូនចាជួយការយកទៅដាក់នៅលើមុខបើសិនជាការកំណត់គេដាក់នៅលើមុខការមែនអត់ចាខាត់ខូចស្បែកមុខអត់ខាត់ចឹងយើងមកមើលការជម្រាបរបស់គ្នាអាចឈ្នះឬអត់ចាំបងគឺពេលយើងចាក់ចូលជាមួយនឹងសាច់កណ្ដាលអាវតែយើងទុនតែទុននេះពេលដែលយើងបោកយើងទៅសាច់កណ្ដាលយើងថ្មីថ្មីហើយភ្លឺជាងមុនចាបើសិនបងប្អូនចង់ដោះខ្លួនឯងសាកប្រើបានដោយសារយើងនឹងប្រើខ្លួនឯងផ្ទាល់ហ្នឹងមិនដឹងថាគុណភាពវាល្អប៉ុណ្ណាបើសិនបងប្អូនចង់ដឹងថាគុណភាពបែបណាបងប្អូនអាចសាកល្បងប្រើបានចាជ្រាបអត់បងប្អូនបើជ្រាបបាននេះមានថាល្អអត់ពេលយើងធ្វើនេះខ្សែយករកតគេជឿអត់ ជឿ ជឿមែនអត់តែថាយើង